ជម្រាបសួរពុកម៉ែបងប្អូនថ្ងៃនេះខ្ញុំមានមុខម្ហូបប្លែកថ្មីមួយមកទៀតឯណាបងប្អូនស្រក់ទឹកមាត់ហៀរទឹកភ្នែកទៀតហើយគឺឃើញទេបងប្អូនញាក់សាច់បងប្អូនញ៉ាំនឹងឆ្ងាញ់មាត់ទៀតហើយបងប្អូនអើយបើសិនជាបងប្អូនស្រឡាញ់ចូលចិត្តរូបពួកនាងខ្ញុំសូមជួយចុច like subscribe ឲ្យពួកនាងខ្ញុំមួយផងណាអរគុណចាប់ផ្ដើមឆ្ងាញ់មាត់ទៀតហើយស្រក់ទឹកមាត់ទៀតហើយបងប្អូនញាក់សាច់ថ្ងៃនឹងម្នាក់បងប្អូនអូយត្រៀមទឹកមាត់ហៀរទឹកភ្នែកអំប្រហិតឆាំងបងប្អូនរកតែបងអំទឹកជ្រក់បងប្អូនទឹកជ្រក់ហលហោះហលហោះទឹកជ្រក់ហលហោះបងប្អូនមើលថតថឹងយើងឲ្យសិតតែមកទេត្រៀមចិត្តត្រៀមកាយបងប្អូនណោះកាប់ត្រីយ៉ាងបងញ៉ាំញ៉ាំបងប្អូនស្រយ៉ាងណាចុះបងប្អូនម៉ាត់សិនណាវែងមួយមើលបងប្អូនសុំមកវែងមួយមើលខ្ញុំមកវែងទៀតបងប្អូនអើយទៀតពីកប់ព្រីបងប្អូនអូយញ៉ាំសាច់អមអានបងប្អូនសូមញ៉ាំទឹកវិញចាសម្រាប់ដៃបងប្អូនអើយសូមដៃមកកងជំនួយវិតែបងប្អូនញាក់ថាច់បងប្អូនញាក់ថាច់ញ៉ាំឆាច់បងប្អូនអើយញ៉ាំមែនណែបងប្អូនដល់រយខ្ញុំញ៉ាំងើបងប្អូនឃើញហើយហៀរទឹកភ្នែកហៀរទឹកមាត់បងប្អូនអំអឺ
nhẹ thạch mà bôn nhẹ thạch ngon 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 ngon. Chết. Hoàng bộ ơi. Ngon. Ngon mừng mắt mớ. Ngon chả. Hay là hồi đó tay bông thôi. Hà nào bông bồn ơi. Tìm sai như thế này. Chấm riệp ly bông bồn. Bye bye.